សោមជូនរឿងករសបស្នេហ៍ផ្កាសុភាទី1ស្ត្រីត្រូវដកដង្ហើមដាក់កញ្ចឹងកគ្មានពីអីផ្សេងដែលគោះហៅភៀកគេមកខាងទៀតបានលោះជើងនេះកំតិច្ចមនុស្សអស់នោះហៅខ្លួនឯងថាជាប៉ាប្រឆាំងប៉ុន្តែសម្រាប់វេរេសនីអេរីសមេបញ្ជាការអង្គភាពប្រតិបត្តិការពិសេសដែលទទួលបញ្ជាដៃផ្តល់ ពេល​មីបញ្ជាការ​ខ្ពស់​បំផុតផ្នែក​កងទ័ពនៃ​ប្រទេស​ខាច​ហាលចាប់​តោក​ពួក​វីជា​សត្រូវ​ទី១សត្រូវ​ដែល​សម្ងំ​នៅ​ស្ងៀម​នៅ​ពេល​រយៈ​ត្រីនិង​ចាញ់​ច្បាំង​ដោយ​ពួក​ក្អួត​ឈាមនា​ពេល​ថ្ងៃសម្រាប់​វរៈសនីអេរីសនិង​ទីហាន​របស់​ខាច​ហាលពេល​ថ្ងៃនិង​ពេល​យប់​របស់​ពួក​គេមាន​ដំណ័យ​ស្មើ​គ្នារយៈ​ពេល២០ម៉ោងប្រាសាទ​សំផស្ស​របស់​ពួក​គេក៏​មិន​ដែល​លង់​លក់ ការខិតខំប្រឹងប្រែងຖືឲ្យពួកគេអាចអស់ធម៌នឹងស្ថានភាពរសនៅដកខោខើបានប៉ុន្តែពួកគេមិនបានធ្វើដើម្បីការរសនៅពួកគេធ្វើដើម្បីកំចាត់និងដើម្បីប្រមូលយកវេរាសេនីអេរីខ្ល ਾਇ ជាចំណេះមួយក្នុងការប្រតិបត្តិការដោះសាហាវនឹងខោខើដែលអាចហៅបានថាជានរោលលើដីមូលហេតុដែលរងមមចងក្រោយរបស់បាសប្រឆាំង ឬពួកកបាត់ខាច់ហាលស្ថិតនៅក្នុងក្រុង Davin Dell ទីក្រុងធំដែលពួកនោះបានរឹបអូយក Davin Dell ធ្លាប់ជាទីក្រុងដែលមានសុភនភាពវិញជារឿងអតតកាល២10ឆ្នាំមុនស្ថានភាពដែលនៅសេសសល់ក្នុងក្រុង Davin Dell បច្ចុប្បន្នគឺក្រុងដែលប្រះចាកការสนับสนุนអាស្រ័យរបស់ប្រជាជនជាមូលហេតុរបស់ពួកកបាត់ ការបង្រក្រាបពលប្រឆាំងនឹងរដ្ឋាភិបាលខាចហាលដំណើរការជាបន្តបន្ទាប់ដែលរដ្ឋាភិបាលកំពុងតែចូលទៅចិត្តភាពជោគជ័យនៃផែនការរយៈពេលវែងហើយកម្លាំងមកមានការបះតង្កိတ်និងក្រុមកបាត់មួយរយៈពេលដែលស្ថិតនៅកំឡុងពេល5ឆ្នាំចុងក្រោយនេះដែលប្រតិបត្តិការបង្រ្កាបក្រុមកបាត់នោះដំណើរការស្របពេលដែលផែនការស្រួចស្រង់ និងអភិវឌ្ឍប្រព័ន្ធសេដ្ឋកិច្ចរបស់ខាថាលប្រជាជនដែលរស់នៅខេត្តឆ្ងាយ២សង្គ្រាមជីវភាពនៃការរស់នៅមានភាពល្អប្រសើរបន្តប្រជាជនដែលរស់នៅក្នុងទីក្រុងសង្គ្រាមអ្នកដែលដឹងហើយរកសន្តិភាពនាំគ្នាភៀសខ្លួនពីភ ieck ច្រើនខ្លាចជាបពុរបស់ពោះក្បត់ដែលហេតផលដែលរដ្ឋភិบาลមិនអាចជ្រៀតជ្រែកបានគឺជំនឿ ចុមដកជារឿងគោឲ្យខ្លាចពេលកើតមានជំនឿហើយនឹងត្រូវពងពួរឲ្យកើតមានជាក្រំធំរដ្ឋាភិបាលរបស់ខេត្តហាលត្រូវការបង្ក្រាបពួកកបតឲ្យបានជោគជ័យនៅក្នុងឆ្នាំនេះបន្តពីបញ្ជាពេលនិងខ្ជាខ្ចាយថាវិការផ្នែកកងតពអចច្រើនទៅបង្កភិបចំបាំងពិសេសត្រូវបញ្ជូនមកខេត្តជាប់ព្រំប្រទល់និងក្រុងដាវីនដែលចំណាយពេលចិត្ត៣ខែ តើបអាចបោះសំអាតទីក្រុងតូចតាចដែលមានប្រំប្រតលជាប់នឹងដាវីនដែលដែលដូចកំផែងខាងក្រៅដរឹងមមស្ថិតនៅក្រោមការបង្ក្រាបបញ្ជារបស់វេរាសនីអេរីសវេរាសនីអេរីសនឹងក្រុមប្រតិបត្តិការជាបុគ្គលសំខាន់មានសមាជិក5នាក់រួមការិមិញអ្នកទៀតគឺ6នាក់គ្រប់គ្នាជាបុគ្គលដែលមានសមត្ថភាពខ្ពស់មានខួរក្បាលឆ្លៀវឆ្លាត នឹងមានសមត្ថភាពផ្នែកច្បាំងគ្រប់រូបភាពពួកគេរឹងមាំតាមរយៈការវឹកហាត់ដល់ដំណាក់កាលធ្ងន់ធ្ងរប្រៀបបាននឹងមនុស្សស្លាប់ឱ្យរស់ឡើងវិញហើយអ្នកដែលត្រូវបង្រឹកដល់ដដែលដដែលបែបនោះរហូតដល់អាចធ្វើការងារបានជាការវឹកហាត់ដល់ខោខៅឱ្យមានអង្គភាពសម្ងាត់ពិសេសដូចអង្គភាពពិសេសរបស់វីរៈសនីអេរីมันប៉ុន្មានអង្គភាពប៉ុណ្ណោះ នៅក្នុងជួរកងតោបរបស់ខាចហាលការងាររបស់វេរាសនីអេរីនិងកូនក្រុមគឺបដលជំនួយជាសំងាត់ពួកគេប្រតិបត្តិការបំពេញបញ្ជារបស់លោកអក្យមេបញ្ជាការនិងដឹងថាបបអាចត្រឡប់មកវិញនិងត្រូវទៅទៅទៅតាមវិន័យកងតោបវេរាសនីអេរីនិងកូនចៅជាមនុស្សជាម្នុសជាមក្តៅប៉ុន្តែត្រូវប្រកល់ការងារឲ្យក្រុមប្រតិបត្តិការ ដែលពួកគេធ្វើបានត្រឹមតែបញ្ជូនតណ្ណ័យទៅឲ្យឲ្យចាក់ចាញ់ទៅភាពឆ្លោះឆ្លុយអាចកើតមានក្រົບពេលព្រោះវាមិនមែនជាសង្គ្រាមនៅក្នុងភាបយុនដែលមានចំណុចបញ្ចប់តាមការសរសេររបស់អ្នកនីប៉ុនតើពួកគេមិនមិនឃើញចំណុចបញ្ចប់ចៃចំណេះអាចកើតឡើងចំពោះរដ្ឋាភិបាលឬប៉ាប្រជាឆັງស្បតើកើតឡើងបានទាំងអស់ក្រុមរបស់អេរីហេតុតណ្ណ័យ របបទេននេះតាមដែលអាចធ្វើបានឲ្យបពុគ្គិនៅទេននេះកែជួយជ្រំជ្រែងដល់ផ្នែកប្រតិបត្តិការនិងមានលទ្ធផលល្អជាងការបញ្ជូនតនន័យទៅអោយវេរៈសន័យពេលអេរីសបញ្ហាញខ្លួនដើម្បីមកដឹកនាំអង្គភាពប្រតិបត្តិការនេះនិមិត្តសញ្ញាដែលគេនាំមកជប់ខ្លួនត្រូវយកមកប្រើទេហាននៅក្នុងចួរកងតោប ដັ້ງច្បាស់តាមនីមិតសញ្ញារបស់នៃតិហានចន់ខ្ពស់នៅក្នុងជួកងតបដែលទទួលបញ្ជាដៃផ្ដាល់ពីមេបញ្ជាកាសខ្ពស់បំផតដើម្បីអោយប្រតិបត្តិការកាន់តេតឹងរឹងដោយសារដល់ពីសមត្ថភាពរបស់ពួកកេទាំង6នាក់ដើម្បីរក្សាជីវិតអ្នកគ្រប់ក្រងប្រទេសខាយថាលនិងដើម្បីចេញចំណេះដែលនរមកនៅសន្តិសកសន្តិភាពរបស់ប្រទេសខាយថាលអេរីបានទទួលភារកិច្ចសម្រាប់ ភារកិច្ចត្រួតពិនិត្យហេតុចូលនិងបញ្ជូនបន្តប៉ុន្តែគេកំពុងដឹកនាំអង្គភាពពិសេសទៅធ្វើភារកិច្ចរករកប៉ះទង្គិចបំផ្លាញនិងរឹបអូតំណែងរបស់គេធំជាងប្រធានក្រុមអង្គភាពទាំងអស់ដែលមកបំពេញភារកិច្ចលើកនេះហើយដោយគេកើតពេលមានការរេកាដល់កងតបលោកអាក្យメបញ្ជាការបတ်ផ្នែកមកខាងប្រមអោយគេនៅទីនេះមិនមែនដើម្បីតាមចាត់គេ ប៉ុន្តែការប្រឆាំងនឹងធ្វើឲ្យកងទ័ពមានភាពច្របូកច្របល់ដែលវាអាចរិចសាយភេកកាន់តែធំតើបអេរីសបានធ្វើទួលការគ្រប់គ្រងពេញចិត្តពីលោកអក្យមេបញ្ជាការប៉ប្រឆាំងមានអាវុធគ្រប់ដៃពួកគេចេះវិធីច្បាំងពួកគេមិនខ្លាចយើងត្រូវការប្រហារពួកយើងឲ្យអស់ហើយពួកគេក៏ព្រមបូជាជីវិតដែរ ជំនឿចក្រឬដោតគលខ្ល้ายជាការប្រំបោជិះជីវិតដើម្បីរបស់ដែលល្អជាងនោះគឺក្តីសង្ឃឹមដែលមើលមិនឃើញរបស់បព្វប្រជាងក្តីសង្ឃឹមដែលបព្វពួកគេមានស្មារតីដើម្បីរិះរาะផលពួកគេប្រហែលគ្មានចម្លើយឲ្យខ្លួនឯងថាជីវិតដែលល្អជាងគឺជាអ្វីតែយើងជិនេះចាំបੰងយើងចាំបੰងដើមានកតញ្ញូ យើងច្បាំងដើម្បីការពារប្រទេសរបស់យើងប្រទេសដែលជាឫទ្ធិវងរបស់យើងក្រុមครូសាររបស់យើងមិត្តភ័ក្ដិរបស់យើងនិងជីវិតរបស់យើងនៅទីនេះអេដ្រេណាលីនរបស់ពួកកេពុះកញ្ជ្រោលនៅខាងក្នុងសំឡេងនិងសំដីរបស់វេរេសនីអេរីអាចដាស់គ្រប់គ្នានៅទីនេះបានពួកកេមានការចង់ចាំពពន់និងសង្គ្រាម ដែលវាដឹកប្រតិបត្តិការនៅរួលើដីប្របប្រជាងនៅក្រុងខ្លះដែលពួកគេត្រូវបោះសំអាតនេះពេលកន្លងមកបានយកស្រីនិងកុមារធ្វើជាខែលអាក្រក់ជួចជាតិអ្នកដឹកនាំប៉ាប្រជាងសាកសមនិងពាកនេះពួកគេត្រូវភញោចឲ្យនឹកដល់ស្ថានការណ៍អាក្រក់ដូចនេះហើយក្នុងនាមដែលពួកគេជាអ្នកការពារបើមិនកំចាត់ពួកនោះ រឿងអក្រក់ជួចចិត្តនឹងកើតឡើងចំពោះប្រទេសជាតិរបស់ពួកកេជាមិនខានប្រតិបត្តិការរបស់យើងគឺកបពួកវានៅទីនេះអេរីបានការគ្រប់គ្រងពេញទំហឹងពីកូនចៅការធ្វើសង្គ្រាមប្រកាសស្មាកែកໄຂស្ថានភាពនិងភាពជាអ្នកដឹកនាំរបស់ពួកកេរយៈពេល3ខែកន្លងមក ហើយគេបានធ្វើទទួលការຕົកចិត្តពីអ្នកនៅក្រុមបង្កប់បញ្ជាដែលមិនតនដឹងតែថាតាមពិតទៅគេជាអ្នកដឹកនាំពេលដែលលើកបន្តពខ្លួនឯងអេរីសជាចំណក្បត់របស់លោកអក្យមេបញ្ជាការគេក្បត់បាត់បញ្ជាផ្ទៃក្នុងដើម្បីការពៀកខាច់ហាលដោយវិធីរបស់គេយើងនឹងបើកត្រាស់ចែងចូលរបស់ដាវីនដែល ឡំពាត់ក្រងខាងក្រៅនៃកងកម្លាំងរបស់យើងដើម្បីបັດចរដឹកជាជួនស្បៀងអាហារអាវុធបច្ចេកវិទ្យារបស់យើងនិងអុកឡុកការបញ្ជូនព័ត៌មានរបស់ប៉ាប្រឆាំងអេរីចឹងអលចំណេះណានីលើលើផែនទីរបស់ទីក្រុង Davildel ដើម្បីអធិប្បាយពីដំណាក់កាលនៃការប្រតបត្តិការវាយយកក្រុងនោះ អង្គភាពរបស់យើងនឹងចាប់បដើមពិភាក្សាងជើងខាងកើតខាងលិចបង្រួមទឹកដីដើម្បីដកគំនាបឲ្យបាប្រឆាំងដកថយទឹកភេខាងត្បូងរបស់ដាវីលដែលនោះគឺវ៉ាសូនឬសមរភូមិឲ្យពួកយើងនឹងដកគំនាបឲ្យបាប្រឆាំងដកថយទៅខាងលិចដែលពួកយើងត្រូវចងចាំដល់ថ្ងៃស្លាប់ព្រោះពួកវាត្រូវតែងប់នៅទីនោះទីលានប្រហា ឥរិយចង់អល់ទៅចំណេចនានានៅលើផែនទីការវេលលុកចូលគៀដោយលក្ខណៈបែបនេះនឹងធ្វើឲ្យមានប្រសិទ្ធភាពតើវាបានផលល្អឬអត់គឺស្ថិតលើពួកគេអាចតាគំនិតឲ្យពួកវាដកថយទៅគំគ្នានៅទីលានប្រហាបានដោយមានប្រសិទ្ធភាពតាមផែនការឬអត់ខ្ញុំជឿជាក់ចំពោះអរលោកឲ្យខ្ញុំចង់ចេញពីសមត្ថភូមិនៅនោះនេះ រលាប់តើផ្ទះវិញជាមួយអស់លោកពេញបន្តទុកហើយបាត់ទៀនខ្ញុំគោរពនិងសរសើរភាពក្លាហានរបស់អស់លោកហ្វេរាសនីពេលដោយអេរីធ្វើខុសច្បាប់របស់កងតពខេត្តហាលគេប្រែចាត់វិជាជាច្រើនរយៈពេល3ខែកន្លងមកដើម្បីដាស់អារម្មណ៍កងតពក្រុមការបង្កប់បញ្ជា សម្រាប់អេរីសគឺមិនត្រូវការពងវក់ណណឲ្យពេលីជីវិតតែត្រូវការដាស់ភៀបខ្លាហាននិងអេដ្រេនាលីននៅក្នុងខ្លួនរបស់អ្នកនៅក្រុមការបង្កប់បញ្ជាឲ្យបង្ហាញអានុភាពអលកចេញចំបាំងរបស់ខាច់ហាល់ចេញណាកាពីរបស់ខាច់ហាល់អេរីសបានទទួលការគ្រប់ត្រួតការគមត្រោផ្នែករបស់គេរឹងកំប្រឹ ប្រជាធិបតេយ្យតិនជ្រីមានតេកាស្រីក្លៀនធៀមនិងចេះចំណេះ៤សប្តាហ៍នៅដាវីនដែលបានបញ្ចប់ដេចេះចំណេះរបស់បកកាន់អំណាចចំណែកប៉ប្រឆាំងដែលមានអំណោទនិងមានគ្រឹះរឹងមាំត្រូវកំចាត់មិនឲ្យនៅសេះសอลវេរេសនីអេរីដឹកនាំកងតបនៅក្រុមការបង្កប់បញ្ជាចេញប្រតិបត្តិការបែបចៅព្រៃព្រោះត្រូវកាយឲ្យបាត់បង់កម្លាំងតបផ្ទៃបំផត់ នឹងកំចាត់បាសប្រឆាំងឲ្យបានច្រើនបំផុតដោយបញ្ជូនកងតពពិសេសចំនួន3នាក់នៅក្នុងចំណោម5នាក់ទៅតាមដានមេប៉ប្រឆាំងវរសនីអេរីប្រហាជីវិតពពុខថ្នាក់ដឹកនាំយ៉ាងខោខៅដែលយកកំភ្លើងផ្ទង់ក្បាលពួកនោះឲ្យបាញ់បំផ្ទុះខួរដែលផែនការប្រហារបស់កេបានសម្្រាច់ប៉ុន្តែជាការសម្្រាច់តាមវិធីរបស់កេប៉ុណោះទៅបន្តពីចាប់ការប្រតិបត្តិការ គេត្រូវកោះហៅជាបន្តមកកាន់មូលដ្ឋានកង់តបជាបន្តលោកមេបញ្ជាការក្នុងឋានៈជាវីរៈសេនីអេរីសត្រូវអូនកំណប់ជាការគោរពលោកអក្យមេបញ្ជាការសមរភូមិនរុកដៅកុកនោះទៅតាមកន្លងផុតឲ្យគេកដឹងពីទៅកំហុសរបស់ខ្លួនដែរទៅអនុញ្ញាតឲ្យកូនចៅដែលអ្នកមានសមត្ថភាព ផ្កាសារបសិកដីលំអិតផ្ញើឲ្យកងទ័ពប្រាប់ពីរបៀបរបបនៃការធ្វើសង្គ្រាមរបស់គេនៅក្នុងក្រុមបង្កប់បញ្ជាដឹងថាបញ្ហាខ្លះរបស់អេរីសខុសច្បាប់កងទ័ពឲ្យលោកវេរេសនីដែលពួកគេគោរពត្រូវទៅទទួលខុសត្រូវចំពោះរឿងនេះតែអេរីសប្រំពឹងត្រង់ទៅទទួលខណៈដែលកូនចៅទាំងអស់របស់គេដែលត្រឡប់មកពីសមរភូមិ ត្រូវបានអនុញ្ញាតឲ្យទៅលេងក្រំក្រូសាអនជ័យអង្គយបរិភនៅក្នុងឯកសន្តានពណ៌ខ្មៅរបស់ក្រុមប្រតិបត្តិការសម្ងាត់ដែលមានឋានៈជាអគ្គមេបញ្ជាការដាក់អង្គយលើកៅអីតុកធ្វើការរបស់ខ្លួនចឹងអង្អាចឲ្យហុចឯកសារជាច្រើនទៅឲ្យដែលវាជារបាយការណ៍នៅសមរភូមិដែលគេមិនចាំបាច់អានវា ព្រោះបានអានលម្អិតរួយរលហើយមិនពេលឲ្យកូនចៅភញាវីមកទីនេះលោកដឹងសេចក្តីលម្អិតក្នុងឯកសារអស់នេះមែនទេលោកវីរៈសនីប័ណ្ណតិញលោកធ្វើខុសច្បាប់កងតបខ្ញុំមិនដោះសាសម្រាប់រឿងនេះ លទ្ធផលនៃការដកនោមរបស់អេរីធ្វើឲ្យកងតោបរបស់ខាច់ហាលបាត់បង់កងកម្លាំងតិចជាងប៉ះប្រឆាំងឆ្ងាយណាស់ពេលប្រៀបធៀបនឹងគ្រោះថ្នាក់នៃការធ្វើសង្គ្រាមដែលនយោបាយបានថាចេការប្រឈមមុខនឹងប៉ះប្រឆាំងផ្ទះសម្បែងគ្រប់ខ្នងដែលគេត្រៃចូលតិឆែកឆេត្រូវមានការប្រហាជីវិតពលដែលលាក់ខ្លួននៅខាងក្នុងនោះស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់វេរេសនី មោតនភិបចម្ពោះចៃចំណេះដែលទទួលបានសំខាន់ជាងនោះគឺពួកគេមោតនភិបចម្ពោះគ្នាឯងភាពក្លាហានដែលមាននៅក្នុងខ្លួនត្រូវដាស់ឲ្យភ្ញាក់ដោយកម្លាំងភញោចពីលោកវេរៈសន័យនិងស្ថានភាពក្តៅគគុកទោះជាការដាស់ឡើងភាពក្លាហានទោះស្ថានភាពករឡាប់ចាក់នៅថ្ងៃដែលស្ថានភាពយ៉ាប់យឺននៅថ្ងៃដែលតលច្រ្អើតែស្ថិតនៅក្រោមការដកណោមរបស់លោកវេរៈសន័យអេរី ដែលនឹងមកនឹងមិនព្រមចាញ់ធ្វើឲ្យកូនចៅប្រឹងប្រែងនឹងទីងយកភាពក្លាហានចង់ក្រោយចែងពីខ្លួនវិញជារឿងអស់ចាដឹកគេរកខើញខ្លួនឯងនៅក្នុងស្ថានភាពដែលអាចបដាច់ជីវិតរបស់ពួកគេបានគ្រប់ពេលប៉ាប្រឆាំងត្រូវកំចាត់រួមទាំងមេខ្លងស្នាដៃរបស់លោកវេរាសនីឆ្នើមតែយកធ្វើជាក្រោះការពាក្យគេពីតោកំហុផ្នែកវិន័យដុតធ្ងន់ធ្ងរមិនបាន គេបំពេញបញ្ជាធ្វើលើទូនាទីអាចនិយាយបានថាជាសំណងល្អដែលស្នាដៃរបស់គេមិនអន់មិនដូចនោះស្ថានភាពកាន់តែយ៉ាប់យឺនហើយគេមិនអាចបដិសេធទំនួលខុសត្រូវចំពោះរឿងនេះបានគេអ้างអំណាចរបស់អង្គភាពដែលវាជារឿងធ្ងន់ធ្ងរណាស់គេធ្វើឲ្យលោកអក្យ மே បញ្ជាការត្រូវប្រមសហការនឹងគេដើម្បីគ្មានជម្រើសនិងសម្ដីរបស់លោកវេរៈសេនី ប្លុកអក្កែ may បញ្ជាការប៉ាដេសៃថ្នាក់លើនឹងសង្ស័យការបណ្ដោយឲ្យថ្នាក់ក្រោមអួតអាងអំណាចដោយភាពមិនត្រឹមត្រូវនិងធ្វើឲ្យបញ្ជាប្រជាប្រាជា فس ាក់សឹតលោកអង្សិតដឹកនាំកងទ័ពនៅ Davin del ដោយអំណាចរបស់អង្គភិបសម្ងាត់ដែលទទួលបញ្ជាដោយផ្ទាល់ពីខ្ញុំលោកប្រមទទួលខុសត្រូវត្រង់ចំណុចនេះទេ បាត់ទៀនលោកប្រតិបត្តិការដោយមិនគោរពបញ្ជាធ្វើឲ្យផែនការរបស់កងតបមានការខូចខាតដែលធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍រួមលោកប្រធមទទួលខុសត្រូវចំណុចនេះទេបាត់ទៀនលោកប្រវត្តិវិធីច្បាំងខវិន័យកងតបវិធីរបស់លោកជាការពង្រឹងកូនចៅឲ្យពូកកញ្ច្រៃ លោកទទួលខុសត្រូវចំណុចនេះទេបាត់តេនពួកគេជំនះចំបាំងដែលរីមានមោតនភាពនៅសមរភូមិពួកគេមានតែគ្នាឯងមានតែមិត្តដឹងចិត្តពួកគេប្រុងប្រយ័តឲ្យគ្នាមត្តភាពនាំមកនៅការជឿជាក់វោហភាពក្លាហានឲ្យពួកគេទៅយកវិបត្តិកម្ចាត់សត្រូវ នឹងការប្រៀបធៀបរួមសម្រភូមិតែសម្រាប់កងតោបវិជាវិធីมันត្រឹមត្រូវនឹងគ្មានភាពជាកូនប្រុសនៅក្រោមការបង្គាប់បញ្ជារបស់លោកវេរេសន័យកងតោបត្រូវប្រហាបាប្រឆាំងយ៉ាងខោខៅនឹងឈាមត្រចាក់ក៏ប្រតិបត្តិការលើកនេះបើមានព័ត៌មានថ្មីចែងទៅវានឹងធ្វើឲ្យខុសឈ្មោះរបស់កងតោបលោកទៅទួលខុសត្រង់ចំណុចនេះទេ បាត់ទានប្រាសាទសំផុសរបស់លោកវេរៈសេនីទៅជាストេសតែគេពឹងទ្រង់ព្រមទទួលកំហុសគេបានដឹងថានឹងមានលទ្ធផលនេះហើយក៏នៅតែបំពេញគេនឹងមិនប្រែជីវិតរបស់ណែននៅក្នុងការបង្កប់បញ្ជាដើម្បីរក្សាដំណើររបស់ខ្លួនតែប្រើគ្រប់វិធីដើម្បីរក្សាជីវិតរបស់កូនចៅឲ្យអស់ពេលសមត្ថភាពតត្រង់វិធីទាំងនោះ ពេលគ្មានភាពជាកូនប្រុសដេកកងតបទទួលយកមិនបានលោកអក្យមេបញ្ជាការសំឡឹងមុខគេខណៈនោះក៏ងើបឈរដែលលោកវីរាសនីក៏ងើបតាមហើយពេលលោកអក្យមេបញ្ជាការលោកដៃទៅរកគេក៏ដោះត្រាប្រចាំតំណែងពីអាចសនថានដាក់ដោយទឹកមុខស្មើហើយអោនកំនប់ធ្វើការគោរពយ៉ាងខ្ជាប់ខ្ជួននឹងផ្ដាល់កិត្តិយស រឿងក្រសပ်ស្នៃផ្កាសូរភាតទី១ក៏សូមបញ្ចប់សូមរងចាំស្ដាប់ភាគទី២ដែលជាភាបន្ត